បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំរៀបចំឲ្យវ៉ាន់ជូនបងប្អូនយើងដែលគាត់កំងម៉ូទ័រកាត់ត្រកួនបងប្អូនអញ្ចឹងថ្ងៃហ្នឹងគឺយើងចេញទៅច្រើនទៀតហើយជាមួយប្រភេទម៉ូទ័រកាត់ត្រកួនប្រភេទនេះអឺម៉ូទ័រចំពោះម៉ូទ័រវិញគឺមួយសេះកម្លាំងខ្លាំងហើយចំពោះផ្លែកបិតបងប្អូនដែលចង់បានបាទដូចឃើញនៅក្នុងរូបនេះអញ្ចឹងគឺមុតល្អបងប្អូនណាអញ្ចឹងក្នុងមួយឈុត របស់វានេះគឺដែរគឺតម្លៃកាន់តែពិសេសបងប្អូនអាចអឺចង់ដឹងតម្លៃតាក់ទងតាមលេខទូរស័ព្ទ07285658មកហើយចំពោះបងប្អូនដែលគាត់ចង់បានផ្លែកបិតយកទៅឆ្នៃដាក់ជាម៉ូទ័រឆាបម៉ូទ័រស្វានឬក៏ដាក់ម៉ូទ័រដែលបងប្អូនមានស្រាប់ដូចជាម៉ូទ័រអឺមួយសេះមួយសេះកន្លះដែលបងប្អូនមានដូចជាម៉ូទ័រកោះដូងអីហ្នឹងចង់កែច្នៃគឺខ្ញុំទទួលរៀបចំធ្វើជាមួយនឹងអឺប្រភេទ ដាក់ពេត្រូលនឹងបានហើយចំពោះវីដេអូដែលខ្ញុំបានធ្វើពីមុនពីមុនមកគឺកាត់ដើមចេកកាត់តកួនកាត់ដើមផ្លែឈើបាទក៏ដូចជាកាត់អឺដើមរុក្ខជាតិអីឲ្យមន់ស៊ីដូចជាស្មៅអីចឹងបងប្អូនគឺវាអាចកាត់បានណាបងប្អូនចំពោះម៉ូទ័រនេះអាចទៅរួចហើយបើមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទឬក៏តាក់ទងតាម Telegram 07285658បាទអរគុណបងប្អូនអរគ្នា។